ទៅកាត់បន្លែមួយប្រាវបានប៉ុណ្ណេះបងប្អូនហើយស្ពៃតឿនិងស្ពៃខ្មៅលាយចូលគ្នាស្ងោរប្រហិតចិញ្ច្រាំសាច់ជ្រូកលាយចូលគ្នាបងប្អូនហើយត្រីឆ្លាតហើយឥឡូវសាច់ជ្រូកនេះខ្ញុំបានចិញ្ច្រាំរួចរាល់ហើយនឹងខ្ញុំដាក់ត្រីឆ្លាតដែលនៅក្នុងថង់ហ្នឹងបងប្អូននេះខ្ញុំដំវាឡើងស្វិតសាច់ហើយហ្នឹងហើយដំនៅក្នុងថង់ហ្នឹងតែម្ដងអញ្ចឹងណាខ្ជិលបុកខ្ជិលអីហ្នឹងហើយមនុស្សអាសាតែប៉ុណ្ណឹងបងប្អូនហើយធ្វើការអីលឿនងាយហើយនេះខ្ញុំដាក់គ្រឿងដូចជាម្សៅរ៉ូឌីប៊ីចេងស្ករហ្នឹងហើយបងប្អូនហើយម្រេចនិងខ្ទឹមសដាក់ច្របល់ជាមួយសាច់ហ្នឹងតែមិនមែនដាក់លើសលប់ទេហើយទឹកត្រីបន្តិចទៅដាក់តិចឯណាបងប្អូនអត់ដាក់ច្រើនទេដោយសារកាលណាយើងដាក់ច្រើនពេកធ្វើឲ្យសាច់យើងហ្នឹងវាប្រៃបងប្អូនអញ្ចឹងហើយនេះខ្ញុំអត់ដាក់ច្រើនទេដាក់តិចហើយច្របល់ចូលគ្នាជាមួយសាច់ជ្រូកជាមួយប្រហិតហ្នឹងគឺឲ្យវាចូលគ្នាតែម្ដងហើយបងប្អូនឲ្យវាស្វិតហ្នឹងហើយបើសិនជាប្រហិតផុយគឺកូនខ្ញុំក៏អត់ចេះហូបទេហើយអ្នកដែលកំងចង់មកហូបនេះគឺម្ដាយក្មេកខ្ញុំទេបងប្អូនហើយដល់ពេលសម្រាប់សម្រួលគឺគាត់ទៅពេញបាត់គាត់អត់បាននៅហូបទេអញ្ចឹងអ្នកដែលមាត់មានសំណាងគឺកូនស្រីរបស់ខ្ញុំដោយសារតែគាត់មកអត់ដឹងថាគាត់មកទេបងប្អូនហើយដល់ពេលអញ្ចឹងគាត់មកដល់ផ្ទះគាត់ធ្វើម្ហូបនេះតែម្ដងទៅញ៉ាំទាំងអស់គ្នាឥឡូវទឹកសម្លយើងបានពុះហើយបងប្អូននេះខ្ញុំក៏ដាក់សាច់ដែលនេះខ្ញុំធ្វើមិញហ្នឹងហើយកូនស្រីខ្ញុំគាត់សួរថាម៉ាក់អាហ្នឹងដាក់ជាមួយគៀវបានអត់ខ្ចប់សាច់ជាមួយគៀវហ្នឹងដាក់ស្ងោរជាមួយគ្នាបានអត់ខ្ញុំប្រាប់ថាបានប៉ុន្តែខ្លាច់ស្ងោរទៅខ្លាច់វារបូតគៀវហ្នឹងវាលេះគៀវដោយគៀវបងប្អូនព្រោះគៀវធម្មតាតែគេខ្ចប់បែបនេះគឺគេចំហុយទេគេអត់យកមកស្ងោរក្នុងទឹកសម្លបែបនេះទេប៉ុន្តែកូនខ្ញុំថាសាកល្បងទៅម៉ាក់កូនចង់ញ៉ាំអញ្ចឹងហើយក៏បង4 5គៀវឲ្យគាត់ទៅបងប្អូនហើយប៉ុន្តែលទ្ធផលចុងក្រោយគឺដូចនាងខ្ញុំថាហ្នឹងហើយគឺសបកគៀវហ្នឹងវាហាមាត់មកសាច់នៅដោយសាច់សបកនៅដោយសបកអញ្ចឹងណាបងប្អូនហើយអញ្ចឹងហើយគាត់ខ្ញុំប្រាប់ឲ្យគាត់មិនជឿទេគាត់ចង់ញ៉ាំអញ្ចឹងនាងខ្ញុំធ្វើឲ្យគាត់ញ៉ាំទៅហើយសម្រាប់ទឹកសម្លនេះគឺនាងខ្ញុំដាក់គ្រឿងក្រៅបន្ថែមទៀតបងប្អូនមិនមែនដាក់តែប៉ុណ្្នឹងទេពួកឯក្នុងសាច់យើងដាក់តែតិចអញ្ចឹងក្រៅសម្លហ្នឹងទឹកសម្លក៏នាងខ្ញុំដាក់គ្រឿងដែរបងប្អូនប៉ុន្តែដាក់តិចដូចគ្នាអញ្ចឹងណាហ្នឹងហើយឥឡូវបងគៀវបងសាច់បងអីហើយរួចរាល់អស់ទៅបងប្អូនឲ្យក្របវាបន្តិចទៅដើម្បីឲ្យវាឆ្អិនណាបងប្អូនពេលដែលវាឆ្អិនហើយយើងវាពុះបែបនេះមកបងប្អូនដែតសាច់ដែតអីមកអញ្ចឹងដឹងថាសាច់ហ្នឹងវាឆ្អិនហើយនាងខ្ញុំប៉ើងមកដាក់បន្លែដាក់អីចូលទៅបងប្អូនអើយថាបន្លែហ្នឹងពេលដែលស្ងោរហើយនិយាយពីថាជាតិឆ្ងាញ់ខ្លាំងមែនតើបងប្អូនអើយនិយាយថាបន្លែយើងដាំខ្លួនឯងហូបដោយពេញមាត់ណាហូបដោយស្និទ្ធមែនតើតែម្ដងហ្នឹងហើយកូនស្រីនេះខ្ញុំហ្នឹងក៏អញ្ចឹងដែរបងប្អូនអើយនិយាយពីថាអណ្ដាតដូចគេរួមទាំងម៉ែទាំងកូនតែម្ដងហើយស្ពៃហ្នឹងគឺខ្ញុំកាត់មកគ្រាន់តែលាងទឹកឲ្យស្អាតទេហើយបង់យកតែម្ដងនេះខ្ញុំអត់កាត់កង់អីទៀតទេដោយសារតែកូនស្ពៃវារៀងតូចដែរអញ្ចឹងណាបងប្អូនអើយអញ្ចឹងមើលវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេណាបងប្អូនមានអីតំណងអត់បងប្អូនមកហូបមកពេលនេះអញ្ចឹងមកហូបខ្ញុំមកឆ្អិនរួចរាល់ហើយបងប្អូនអើយឆ្អិនហើយរៀបចំហូបបាយហូបអីទាំងអស់គ្នាទាន់សម្លនៅក្តៅអញ្ចឹងណាចាក់ទឹកត្រីបន្តិចមកញិចម្ទេសហិលទឹកស៊ីអ៊ីវក៏បានបងប្អូនអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេអរគុណចាំជួបគ្នាវីដេអូក្រោយទៀតបាយបាយ